ជូនលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រៃឈិតអារ៉ាហ្វីនៅពេលនេះម៉ោង 7យប់កម្មវិធីព័ត៌មានដោយរិទ្ធមូនីកា អ្នកនាំពាក្យសាលារាជធានីភ្នំពេញថាក្រោយបញ្ចប់ការដេញដោលចៅក្រមសម្រេចឃុំខ្លួនលោកកឹមសុខាបណ្ដោះអាសន្នអ្នកទទួលខុសត្រូវកាសែតThe Cambodian Daily ចំនួនក្រោយបីរូបត្រូវពន្ធដារប្តឹងពីករណីផ្សេងគ្នាកងទ័ពហ្វីលីពីនប្រកាសរួមកម្លាំងជាមួយនឹងក្រុមឧទ្យមអ៊ីស្លាមម៉ូរ៉ូដើម្បីកម្ចាត់ក្រុមជីហាតចាប់ជូសាងគ្រីអេកម៉ាដែលមានកម្លាំងខ្លាំងបំផុតបានបោកបក់តំបន់កោះក្នុងសមុទ្រការ៉ាអ៊ីប ពីបាត់រ៉ូហីញ៉ាហើយដើម្បីលោកសៀងសានស៊ូជីមិនជំទាស់ទង្វើរបស់ពួកយោធា RFI ចៅក្រមសម្រេចឃុំខ្លួនលោកកឹមសុខាជាបណ្ដោះអាសន្នអ្នកនាំពាក្យសាលាដំបូងរាជធានីភ្នំពេញលោកលីសុផាន់ណានាលងាថ្ងៃពុធនេះឲ្យដឹងថាក្រោយពីបិទបញ្ចប់ការពិភាក្សាដេញដោលចំពោះមុខនឹងសាកសួរចម្លើយជនត្រូវចោទកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលរងការចោទប្រកាន់ពីបទក្បត់ជាតិនោះចៅក្រមបានសម្រេចឃុំខ្លួនលោកកឹមសុខាជាបណ្ដោះអាសន្នពីបទសន្តិភាពជាមួយនឹងបរទេសឬមានន័យថាការខុបខិតជាមួយនឹងបរទេសបើតាមក្រមរដ
ឆ្នាំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានឹងបើកិច្ចប្រជុំសម្រាប់លើករណីលោកកឹមសុខានៅថ្ងៃស្អែកនេះក្រោយការប្រជុំសម្រាប់គណៈកម្មាធិការអចិន្ត្រៃយ៍នឹងឆ្លើយតបទៅតុលាការថាតើត្រូវបន្តនីតិវិធីលើលោកកឹមសុខាតទៅទៀតឬក៏យ៉ាងណានេះគឺជាការគូបញ្ជាក់របស់លោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាចំណែកឯស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាប្រចាំនៅអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍មួយនៅថ្ងៃទី5ខែកញ្ញាឆ្លើយតបទៅនឹងសេចក្តីប្រកាសព័ត៌មានរបស់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សដែលបង្ហាញអំពីការព្រួយបារម្ភពាក់ព័ន្ធទៅនឹងការចាប់ខ្លួនលោកកឹមសុខានៅក្នុងលិខិតរបស់ថ្ងៃទី5ខែកញ្ញាស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាប្រចាំនៅអង្គការសហប្រជាជាតិបានសរសេរថាសមាជិកសភាទាំងអស់ត្រូវទទួលបានអភ័យឯកសិទ្ធិសភាក៏ប៉ុន្តែមានលក្ខខណ្ឌកំណត់ជាក់លាក់អភ័យឯកសិទ្ធិនេះមិនមែនជាខែលការពារទាំងស្រុងសមាជិកសភាឲ្យគេចពីទំនួលខុសត្រូវផ្លូវច្បាប់ទាំងឡាយឡើយព្រះរាជអាជ្ញាគឺជាអ្នកដែលមានសិទ្ធិសន្និដ្ឋានថាមន្ត្រីគណៈបក្សសង្គ្រោះជាតិណាខ្លះមានជាប់ពាក់ព័ន្ធទៅនឹងសំណុំរឿងលោកកឹមសុខាហើយគ្មាននរណាម្នាក់សន្និដ្ឋានជំនួសព្រះរាជអាជ្ញាបានទេនេះគឺជាអ្វីដែលលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌ថ្លែងអះអាងប្រាប់វិទ្យុបារាំងនៅថ្ងៃពុធនេះការលើកឡើងនេះធ្វើឡើងដើម្បីឆ្លើយតបទៅនឹងសេចក្តីរាយការណ៍នានាដែលថាមន្ត្រីសំខាន់ៗរបស់គណៈបក្សសង្គ្រោះជាតិ4រូបរួមនឹងកូនស្រីទាំងពីររបស់លោកកឹមសុខាអាចនឹងត្រូវស៊ើបអង្កេតពាក់ព័ន្ធទៅនឹងសំណុំរឿងរបស់លោកកឹមសុខាដែរអេងគីមហុងរីកាលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌បន្ថែមថាពង្រីកការស៊ើបអង្កេតរកអ្នកសមគំនិតក្នុងសំណុំរឿងលោកកឹមសុខាគឺអាស្រ័យទៅលើការកំណត់របស់ព្រះរាជអាជ្ញាដូច្នេះគឺមានតែព្រះរាជអាជ្ញាទេទើបអាចសន្និដ្ឋានបានថាមន្ត្រីគណៈបក្សសង្គ្រោះជាតិណាខ្លះមានជាប់ពាក់ព័ន្ធនឹងលោកកឹមសុខានេះបាទតាមលោកចិនម៉ាលីនសូមបញ្ជាក់ថា Facebook ឈ្មោះសីហាត្រូវបានប្រព័ន្ធផ្សព្វផ្សាយនានាស្រង់យកមកចុះផ្សាយបន្តថាលោកប៉ុលហំលោកយ៉ែមបញ្ញរិទ្ធលោកអ៊ូចន្ទដឹកនឹងលោកសុនឆៃមានជាប់ពាក់ព័ន្ធនឹងលោកកឹមសុខាបន្ទាប់ពីមន្ត្រីទាំង4នេះធ្លាប់ធ្វើទស្សនកិច្ចទៅជួបសហគមន៍ខ្មែរនៅក្រៅប្រទេសឬធ្លាប់បម្រើការងារជាមួយលោកកឹមសុខាកាលពីនៅគណៈបកលោកតាស៊ឹមសានតែយ៉ាងណាក៏ដោយការលើកឡើងនេះនៅមិនទាន់មានការបកស្រាយពីមន្ត្រីទាំងនេះនៅឡើយទេក្រៅពីមន្ត្រីគណៈបកសង្គ្រោះជាតិកូនស្រីទាំង2របស់លោកកឹមសុខាក៏ត្រូវបានទាញភ្ជាប់នឹងសកម្មភាពរបស់ឪពុកដែរតាមរយៈការជាប់ពាក់ព័ន្ធជាមួយនឹងទីភ្នាក់ងារ CIA របស់អាមេរិកនិយាយជាមួយកាសែតក្នុងស្រុកកូនស្រីទាំងពីរនាក់របស់លោកកឹមសុខាកញ្ញាកឹមមនោវិជ្ជានិងកញ្ញាកឹមសមាធិដាពួកគេមានការព្រួយបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួននិងជោគវាសនារបស់គណបក្សសង្គ្រោះជាតិដែលឡាយនៅថ្ងៃទី6ខែកញ្ញានេះចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញក៏បានបន្តសួរចម្លើយលោកកឹមសុខាបន្តទៀតដោយធ្វើឡើងនៅក្នុងពន្ធនាគារត្រពាំងថ្្លងក្នុងខេត្តត្បូងឃ្មុំជាទីដែលលោកកឹមសុខាត្រូវបានឃុំខ្លួនការបន្តនីតិវិធីស៊ើបសួរនេះធ្វើឡើងបន្ទាប់ពីក្រមព្រះរាជអាជ្ញាសម្រេចចោទប្រកាន់លោកកឹមសុខាជាផ្លូវការពីបទសន្តិភាពជាមួយបរទេសតាមមាត្រា443នៃក្រមព្រហ្មទណ្ឌកម្ពុជាបទចោទនេះលោកកឹមសុខាអាចប្រឈមនឹងជាប់ពន្ធនាគារ15ទៅ30ឆ្នាំ
ជំនវិញការទម្លាយរបស់គណៈហ្វេសប៊ុកមួយដែលបង្ហាញថាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដតៃទៀតមានការជាប់ពាក់ព័ន្ធនឹងលោកកឹមសុខាហើយត្រូវបានយកមកចុះផ្សាយដោយសារព័ត៌មានអនឡាញ Fresh News នោះលោកស្រីមូសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានប្រតិកម្មយ៉ាងដូចនេះថា ប្រទេសជាតិយើងជាប្រទេសរបស់ណាហើយយើងខ្ញុំបារម្ភនឹងអ្វីបារម្ភនឹងខ្លួនយើងបារម្ភចំពោះសុវត្ថិភាពនៃសកម្មជនរបស់យើងនៅគ្រប់មូលដ្ឋានទាំងអស់បារម្ភនៅសុវត្ថិភាពនិងជោគវាសនានៃប្រទេសជាតិយើងបានបារម្ភនឹងរឿងគណៈបក្សសង្គ្រោះជាតិតែមួយទេយើងមានការទទួលខុសត្រូវលើចំពោះមុខប្រជាពលរដ្ឋដែលបានបោះឆ្នោតឲ្យយើងជាបីលានអ្នកដូច្នេះការបារម្ភនេះជាការត្រឹមត្រូវទេហើយបើសិនជាមួយថ្ងៃ ថ្ងៃហ្វ្រេសនូសចេញមកតែបញ្ជីខ្មៅរបៀបហ្នឹងតើថ្ងៃស្អែកបញ្ជីខ្មៅមានឈ្មោះអ្នកណាទៀតបើថ្ងៃនេះសិតតែថ្នាក់ដឹកនាំនៃគណៈបក្សសង្គ្រោះជាតិបើចប់ពីថ្នាក់ដឹកនាំនៃគណៈបក្សសង្គ្រោះជាតិមានឈ្មោះអ្នកណាទៀតសូមបញ្ជាក់ឲ្យអស់នោះដើម្បីឲ្យយើងអាចរស់នៅដោយភាពសុខសាន្តនៅក្នុងជីវិតរបស់យើងផងយើងមិនអាចរស់នៅនៅក្នុងភាពភ័យខ្លាចរបៀបនេះបានទេ អញ្ចឹងមានន័យថាលោកជំទាវផ្ទាល់ក៏ដូចជាថ្នាក់ដឹកនាំក៏មានការព្រួយបារម្ភដែរតទៅនឹងការបែកធ្លាយនេះបាទយើងមិនមែនបារម្ភសម្រាប់យើងតែម្នាក់ទេយើងបារម្ភសម្រាប់ប្រជាជាតិនៃអ្នកដទៃបារម្ភសម្រាប់អាយុជីវិតប្រជាជាតិយើងតើយើងគេធ្វើទេតើអ្នកទាំងអស់នោះមានគ្រួសារទេតើយើងជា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 ប់ទេ បើសិនជាជោគវាសនារបស់យើងជីវិតរបស់យើងនៅក្នុងបញ្ជីខ្មៅរបស់គេហើយបញ្ជីខ្មៅនោះមានអ្នកណាទៀតបញ្ចេញឲ្យទាំងអស់មកអរគុណបានសុខនេះទេសូមអរគុណបានសុខនេះដែលបានរៀបចំប្រសាររបស់លោកស្រីមូសុខួរហើយលោកស្រីមូសុខួរនៅថ្ងៃពុធនេះដែរបានផ្ញើលិខិតទៅកាន់ចៅក្រមសិទ្ធិសួរសាលាដំបងរាជធានីភ្នំពេញដើម្បីស្នើសុំជួបសួរសុខទុក្ខលោកកឹមសុខានៅពន្ធនាគារមកបីនៅថ្ងៃទី11កញ្ញាខាងមុខនេះ តាក់ទងទៅនឹងការចាប់ខ្លួនលោកកឹមសុខាបន្ទាប់ពីអាមេរិកអាឡឺម៉ង់បន្ទាប់ពីអាមេរិកអង់គ្លេសបារាំងនិងអឺរ៉ុបឥឡូវនេះគឺដល់វេនប្រទេសនូវែលសេឡង់ម្ដងនៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី6ខែកញ្ញានេះប្រមុខការទូត នូវែលសេឡង់បានសម្ដែងក្តីព្រួយបារម្ភលោករដ្ឋមន្ត្រីការបរទេសនូវែលសេឡង់ចាត់ទុកលោកកឹមសុខាថាជាអ្នកគាំទ្រប្រជាធិបតេយ្យនៅកម្ពុជានិងថាការបញ្ចេញមតិពីសម្លេងប្រឆាំងមានសារៈសំខាន់ខ្លាំងណាស់សម្រាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជានៅក្នុងន័យនេះប្រទេសនូវែលសេឡង់បានជំរុញឲ្យកម្ពុជាធានាអំពីភាពច្បាស់លាស់និងបើកចំហចំពោះរឿងក្តីប្រឆាំងលោកកឹមសុខា ចំណែកឯអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch រហូតមកទល់ពេលនេះគឺនៅតែបន្តទាមទារអរដ្ឋាភិបាលទម្លាក់ចោលការចាប់ប្រកាន់លើលោកកឹមសុខា Human Rights Watch ចាត់ទុកសំណុំរឿងលោកកឹមសុខានេះថាជារឿងនយោបាយដែលការចាប់ប្រកាន់លើលោកកឹមសុខានេះគឺរដ្ឋាភិបាលកម្ពុជាធ្វើឡើងនៅក្នុងបំណងបញ្ចប់យុទ្ធនាការបោះឆ្នោតឆ្នាំ 2018 មុនពេលការបោះឆ្នោតនោះចាប់ផ្ដើមទៅទៀតនេះបើតាមសេចក្តីថ្លែងការណ៍របស់ Human Rights Watch ចុះថ្ងៃទី 6 ខែកញ្ញានេះ ជាណាក៏ដោយក្រសួងការបរទេសកម្ពុជាធ្លាប់បានបញ្ជាក់ប្រាប់ទៅប្រធានបេសកកម្មការទូតទាំងអស់ប្រចាំនៅកម្ពុជានាថ្ងៃទី3កន្លងទៅថាសំណុំរឿងរបស់លោកកឹមសុខាត្រូវបានសមត្ថកិច្ចចាត់ការទៅតាមនីតិវិធីច្បាប់និងថាអ្វីដែលកម្ពុជាចង់បានពីប្រទេសនានាគឺការគោរពគ្នាទៅវិញទៅមកការគោរពឯករាជ្យភាពអធិបតេយ្យភាពនិងអព្យាក្រឹតភាពរបស់កម្ពុជាលោកប្រាក់សុខុនប្រមុខការទូតកម្ពុជាក៏បានសង្កត់ធ្ងន់ប្រាប់ទៅបេសកកម្មការទូ
គាត់កុំឲ្យជាតិជែកនិងគោរពច្បាប់របស់កម្ពុជានេះបើតាមលោកប្រសុខុនទីបំផុតអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងហិរញ្ញវត្ថុកាលពីថ្ងៃទី4ខែកញ្ញាម្សិលមិញបានសម្រេចដាក់ពាក្យបណ្ដឹងចំនួន2ផ្សេងគ្នាចំពោះអ្នកគ្រប់គ្រងកាសែត The Cambodia Daily ការដាក់ពាក្យបណ្ដឹងទៅកាន់តុលាការនេះធ្វើឡើងបន្ទាប់ពីកាសែត The Cambodia Daily បដិសេធការបង់ពន្ធជូនរដ្ឋជាង6លានដុល្លារអាមេរិកនិងបានអត្ថាធិប្បាយប្រសាព័ត៌មាននានាជាការធ្វើអត្ថាធិប្បាយដែលស្ថាប័នពន្ធដារយល់ថាគឺជាការបរិហារគេយើងស្ដាប់ញឹមសុផុននៅក្នុងលិខិតទី1ដែលផ្ញើទៅកាន់ព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញលោកវ៉ាន់ពុទ្ធិពលតំណាងអគ្គនាយកដ្ឋានពន្ធដារក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានប្តឹងជនបរទេសចំនួន3នាក់គឺទី1លោកស្រី Deborah Fisher Steele ទី2លោក Douglas Eric Steele អ្នកទាំងពីរជាកម្មសិទ្ធិករនិងជាបណ្ណាធិការនៃក្រុមហ៊ុន Wagner Fisher Chimosi Co. Ltd.
នឹងជនទី3គឺលោកបេកណាគ្រីស្ជើជាចាងវាងសារព័ត៌មាន The Cambodia Daily បុគ្គលទាំងបីរងបទចោទដូចគ្នាពីបទគេចវេះពន្ធនិងការប្រព្រឹត្តអំពើរាំងស្ទះដល់ការអនុវត្តបទបញ្ញត្តិស្តីពីពន្ធដារ តាមអង្គហេតុនិងអង្គច្បាប់អគ្គនាយកដ្ឋានពន្ធដារលើកឡើងថាកាសែតឌឺខេមបូឌៀដេលីដែលបានចាប់ផ្ដើមអាជីវកម្មកាលពីឆ្នាំ1928គឺជាការប្រព្រឹត្តអំពើរាំងស្ទះការអនុវត្តបទបញ្ញត្តិស្តីពីពន្ធដារដោយមានចែងក្នុងមាត្រា128នៃច្បាប់ស្តីពីសារពើពន្ធលើពីនេះពាក្យបណ្ដឹងក៏បានឲ្យដឹងដែរពីការកិច្ចវេះពន្ធដោយមានការរៀបចំផ្ទេផ្ទង់បែបទិញលក់ក្រុមហ៊ុនពីលោកបេកណាគ្រីស្ជើមកកូនរបស់គាត់គឺលោកស្រី ដោយឡែកអគ្គនាយកពន្ធដារក៏បានដាក់បណ្ដឹងផ្សេងមួយទៀតទៅកាន់តុលាការដែរនៅថ្ងៃជាមួយគ្នានោះដោយប្តឹងលោកស្រីបេកណាគ្រីស្ជើស្ទីលជាជនជាតិអាមេរិកពីបទបរិហាកេជាសាធារណៈនិងស្នើឲ្យមានការផ្ដន្ទាទោសតាមច្បាប់និងទាមទារសំណងជំងឺចិត្តខាតបង់ពេលវេលាចំនួន800លៀនរៀលបណ្ដឹងរបស់ស្ថាប័នពន្ធដារទាំងពីរនេះគឺដោយសារលោកស្រីបេកណាគ្រីស្ជើស្ទីលបានប្រាប់ តាមរយៈប្រព័ន្ធផ្សព្វផ្សាយមួយចំនួនជាសារអេឡិចត្រូនិកដែលមានខ្លឹមសារថាអគ្គនាយកដ្ឋានពន្ធដារចោទសារព័ត៌មានរបស់លោកស្រីថាជំពាក់ថ្លៃពន្ធ6លាន1សែនដុល្លារនោះគឺជាចេតនានយោបាយចង់បិទកាសែតនេះចោលតែម្ដងមួយវិញទៀតតាមរយៈសារអេឡិចត្រូនិកដែរលោកស្រីស្ទីលបានធ្វើការចោទប្រកាន់ទៅលើមន្ត្រីពន្ធដារថាបានធ្វើឲ្យបែកធ្លាយនៅព័ត៌មានស្តីពីការកំណត់ពន្ធឡើងវិញ សូមបញ្ជាក់ថាមុននឹងឈានទៅដល់ការប្តឹងអ្នកគ្រប់គ្រងកាសែត The Cambodia Daily អគ្គនាយកដ្ឋានពន្ធដារកាលពីខែកន្លងទៅបានសរសេរលិខិតទៅកាន់កាសែត The Cambodia Daily ដើម្បីឲ្យកាសែតនេះបំពេញកាតព្វកិច្ចបង់ពន្ធជូនរដ្ឋដែលបានខកខានអស់រយៈពេលជាង20ឆ្នាំមកហើយនិងទុកអសានអាវាតដល់ត្រឹមថ្ងៃទី4ខែកញ្ញា ក៏ប៉ុន្តែអ្នកគ្រប់គ្រងកាសែតThe Cambodia Dailyបន្តដែលជាកូនស្រីស្ថាបនិកលោកបេកណាគ្រីស្ជើថ្លែងបដិសេធការទទួលខុសត្រូវលើពន្ធដារពីអតីតកាលដោយលោកស្រីទទួលខុសត្រូវចាប់ពីខែមេសាឆ្នាំ2017មកប៉ុណ្ណោះជាពេលវេលាដែលកាសែតនេះត្រូវបានគ្រប់គ្រងបន្តដោយលោកស្រីបន្ទាប់ពីការលក់ទិញក្រុមហ៊ុននេះរវាងឪពុកនិងកូន ជាប្រធានព័ត៌មានអន្តរជាតិនៅប្រទេសហ្វីលីពីននៅថ្ងៃនេះកងទ័ពហ្វីលីពីនបានប្រកាសរួបរួមកម្លាំងជាមួយនឹងក្រុមឧទ្ទាមរណសិរ្សរំដោះម៉ូរ៉ូហៅកថាក្រុមមីលស៍ដែលជាអតីតសត្រូវដើម្បីសម្រេចទិសដៅកម្ចាត់ក្រុមជីហាត់មួយក្រុមនៅភូមិកណ្ដាលក្នុងប្រទេសកងទ័ពហ្វីលីពីនក្រុមផ្ដល់ជំនួយតាមផ្លូវអាកាសជួយដល់ក្រុមឧទ្ទាមរណសិរ្សម៉ូរ៉ូនៅក្នុងយុទ្ធនាការកម្ចាត់ក្រុមជីហាត់ព្រមទ
ำลังขณีจมุ่ยกรมอุติมรณะเซรุมลออิสลามโรหายกัตทากรม MELF จีกรมอดัตสตรระบบฟิลิปปินกองตัวในกรมอุติมอิสลามโรมีนตึกดารวมขณีคือกำชัดกรมจิฮัดมือกรมเนื้อเพียกหางตะบงกรงมารวีกรมจิฮัดนี่นวมกได้สกามจุนชมุทาอิสมาเอลอับดุลมาลิกได้เกี่ยวเนียมทาอับูตุราฟีสกามจุนอับูตุราฟีทลอบชิเมดักนอมรูปในกรมอุติมโมโรได้กรมอุติมอิสลามโรปรับทากรมจิฮัดอับูตุราฟีมือนี้ความเตากรมแพร่จนองการรถอิสลามฉลิดเป็นกองตัวกำปองพัดดาวกาประยุทธ์ในกรงมาราวีกรมจิฮัดมือนี้บันปุงเรื่องกองกำลังคลุ้นหนึ่งบากาวิประหากาปิดามไคเซฮาขนมการรวมได้คณีชมุ่ยกรมอุติมโรดับใบกำจัดกรมอบูตุไรฟีเมบัญชีการกองทัพฟิลิปปินส์ปรับท่ากองทัพกรงช่วยได้ประหยัดกรงพัดดอลจำนวนตามเพลอากาศดอลกรมระนาเซโมโรปนท้ายมันลีลองกำลังชมุ่ยกรมโมโรตีปรุปเจกเตเวประหารบกองทัพหนึ่งกรมโมโรมันโดยคณีตีเนสซาปอร์มินบารังอาเอฟปีบานเคยกองทัพปราอุทอมเพกจะปีเครื่องวิประหารทะลุกรมอบูตุไรฟีบริฟิลิปปินส์วิ่งก็ช่วยดักจุนรงครูบกรมอุติมโรได้สมรมลักทากรมอุติมรณะเซรมดอมโรมีนสกรรมจุนประยุทธ์มวยมือเนี่ยยงตามรัฐบาลฟิลิปปินส์หังซาบาบาประดิษฐ์ในนิยมระบกรมมวยนี้บานเทวอามีนมนุษย์สลับมวยไซเนี่ยยงตามรัฐบาลฟิลิปปินส์หังซาบาบาประดิษฐ์ในนิยมระบกรมมวยนี้บานเทวอามีนมนุษย์สลับมวยไซเนี่ยรัฐบาลฟิลิปปินส์บานบาการจะจัดสันติภาพจมวยกรมอุติมโรนั่งสมรจบานเกิดโปร่งเปลี่ยนสันติภาพการปิดชั้นปีปอดดับบุญปนใต้กรมโมโรนั่งมันตอนบานตำแหน่งอวุธโจตีโดยร่วงจำเอาฟิลิปปินส์บอชนอตเชนฉบับตัวสกอลพิบสวายัดตามดับบอลอิสลามเซ็งเซ็งขนงสโลกชิมุนสันเป็นนี้กระไรปีเตอร์รวมได้จมวยกรมระนาเซโมโรดับใบกำเต็กกรมจิฮัดในพิคังตะบงมาราวี
ីកងទ័ពហ្វីលីពីនក៏កំពុងវាយបំបែកសកម្មជនចលនាអ៊ីស្លាមជ្រុលនិយមនៅតាមទីតាំងច្រើនកន្លែងទៀតនៅកោះមីនដាណាវដែរចំណែកក្រុមរណសិរ្សម៉ូរ៉ូវិញក៏មមាញឹកកំទេចក្រុមដែលចូលដៃជើងជាមួយក្រុមភារៈជនរដ្ឋអ៊ីស្លាមដែរជនមូស្លីមឥណ្ឌូនេស៊ីបានតវ៉ានៅខាងក្រៅស្ថានទូតភូមាប្រចាំនៅទីក្រុងចាការតានាថ្ងៃពុធនេះដោយទាមទារឲ្យបញ្ចប់អំពើហិង្សាប្រឆាំងទៅនឹងជនមូស្លីមរ៉ូហីងយ៉ានៅប្រទេសហ្វីលីពីនសំដៅនៅប្រទេសភូមាមានប៉ូលីស 6,000 នាក់ត្រូវបានដាក់ពង្រាយដើម្បីការពារស្ថានទូតបន្ទាប់ពីមានការគប់គ្រាប់បែក10ឆ្នៃទៅលើស្ថានទូតកាលពីថ្ងៃទឹកមកនៅពេលនេះគឺអាជ្ញាធរបានបង្កើនការប្រុងប្រយ័ត្ននៅស្ថានទូតភូមាដែលឡែកនៅថ្ងៃនេះកុមាររ៉ូហីងយ៉ា5នាក់បានស្លាប់នៅក្នុងពេលដែលភៀសខ្លួនដោយឆ្លងទឹកទៅបង់ក្លាដេសចំណែកនៅថ្ងៃនេះដែរលោកស្រីអង្សាសុជីប្រមុខការទូតនិងជាទីប្រឹក្សាជាន់ខ្ពស់រដ្ឋភូមាបានបញ្ចេញបដកម្មជាលើកទី1ជុំវិញវិបត្តិរ៉ូហីងយ៉ាបាទតាមលោកស្រីជេលភីរង្វាន់ Nobel សន្តិភាពគឺថាមានការបំពោងព័ត៌មានខ្លាំងខ្លាយនៅក្នុងវិបត្តិរ៉ូហីងយ៉ានេះពីសំណាក់ពួកភេរវជនដែលបានធ្វើឲ្យខូចរូបភាពប្រទេសភូមាយ៉ាងខ្លាំងក៏ប៉ុន្តែបញ្ហានៅត្រង់ថាហេតុអ្វីលោកស្រីស្ងាត់មាត់ឈឹងមិនចេញស្ដីអ្វីទាំងអស់ហើយទើបតែចេញមុខធ្វើអត្ថាធិប្បាយនៅពេលនេះបន្តិចទៀតនេះយើងនឹងមានបទអន្តរាគមន៍ពីអៀងសុកមិញខ្យល់ព្យុះសង្ឃរាអ៊ីបម៉ាកំពុងតែបោកបក់នៅតំបន់កោះនៃសមុទ្រការ៉ាអ៊ីបដែលបានឆ្លងកាត់កោះបាក់វូដានៅព្រឹកថ្ងៃពុធនេះព្យុះមានកម្លាំងខ្លាំងក្លាបំផុតមិនធ្លាប់មាននេះនឹងឆ្លងកាត់កោះផ្សេងទៀតដូចជាកោះសាំងប៉ាតេលេមីកោះសាំងម៉ាតាំងនិងកោះពូកតូរីកូជាដើមតាមការព្យាករណ៍ព្យុះនេះអាចនឹងបន្តទៅរកហ្វ្លរីដាសហរដ្ឋអាមេរិកទៀតមនុស្សរាប់សែននាក់កំពុងតែត្រៀមខ្លួនរកកន្លែងមានសុវត្ថិភាពមកពិសេសជូនព័ត៌មានពិសាបន្ទាប់ពីកោះបាប៊ូដានៅព្រឹកថ្ងៃពុធទី6កញ្ញានេះខ្យល់ព្យុះអ៊ូរ៉ាហ្គងអ៊ីកម៉ានឹងទៅបោកបក់ឆ្លងកាត់កោះបារាំងមួយចំនួនដូចជាកោះសាំងបាតេលីមីនិងសាំងម៉ាក់តាំងកោះទាំងពីរនេះត្រូវបានដាក់ឲ្យស្ថិតនៅក្នុងការប្រកាសអាសន្នពណ៌ស្វាយដែលជាកម្រិតគ្រោះថ្នាក់បំផុតឧតុនិយមបារាំងសន្និដ្ឋានថាភ្នែកកណ្ដាលរបស់ខ្យល់ព្យុះអ៊ីកម៉ាដែលមានអង្កត់ផ្ចិតប្រហែល50គីឡូម៉ែត្រនឹងហោះឆ្លងកាត់ស្ថិតនៅចំពីលើកោះទាំងពីរនេះតាមការព្យាករណ៍របស់ឧតុនិយមបារាំងព្យុះអ៊ូរ៉ាហ្គងអ៊ីកម៉ាស្ថិតនៅក្នុងកម្រិតទី5ដែលមានកម្លាំងខ្លាំងបំផុតមិនធ្លាប់មានឡើយសម្រាប់ខ្យល់ព្យុះប្រភេទនេះនៅក្នុងមហាសមុទ្រអាត្លង់ទិកពលគឺព្យុះអ៊ីកម៉ានេះនឹងមានកម្លាំងខ្លាំងជាងព្យុះអ៊ូរ៉ាហ្គងហាក់វេដែលបានបោកបក់នៅរដ្ឋតិចសាសនិងរដ្ឋលូវីសានកាលពីសប្តាហ៍កន្លងទៅនេះទៅទៀតព្យុះអ៊ីកម៉ាដែលមានទំហំធំស្មើនឹងផ្ទៃដីប្រទេសបារាំងនេះនឹងបង្កជាខ្យល់មានល្បឿនខ្លាំងបំផុតដែលតំបន់ខ្លះខ្យល់អាចមានល្បឿនជាង300គីឡូម៉ែត្រក្នុងមួយម៉ោងកម្លាំងនេះអាចរុញច្រានរលកសមុទ្រឲ្យមានកម្ពស់ជាង10ម៉ែត្រកម្រិតទឹកភ្លៀងចន្លោះពី200ទៅ300មីលីម៉ែត្រអាចនឹងធ្លាក់ចេញជ្រុំពីលើតំបន់ដែលព្យុះនេះឆ្លងកាត់តំបន់មួយចំនួននៃកោះសាំងបាតេលីមីនិងសាំងម៉ាកតាំងដែលទាបខ្លាំងនោះកំពុងប្រឈមមុខនឹងការលិចជន់ដោយទឹកភ្លៀងនិងរលកសមុទ្រអាជ្ញាធរបារាំងបានជំលៀសមនុស្សចេញពីតំបន់គ្រោះថ្នាក់ខ្លាំងហើយបានហាមឃាត់មនុស្សទាំងអស់មិនឲ្យចេញទៅខាងក្រៅមនុស្សប្រមាណជាជាង10,000នាក់កំពុងត្រូវគេទទួលឲ្យស្នាក់នៅកន្លែងមានសុវត្ថិភាពតែយ៉ាងណាអាជ្ញាធរបារាំងបានបញ្ជាក់ថាយ៉ាងហោចណាស់មានមនុស្សប្រហែលជា7,000នាក់ដែលមិនព្រមចាកចេញពីផ្ទះមកស្នាក់នៅកន្លែងមានសុវត្ថិភាពទេតាមការព្យាករណ៍ទុកព្យុះអ៊ីកម៉ានឹងបន្តទៅកោះពូកតូរីកូនិងកោះតូចតូចជាច្រើនទៀតមុននឹងទៅដល់រដ្ឋ Florida សហរដ្ឋអាមេរិកដោយឡែកគេកំពុងតែព្រួយបារម្ភជាខ្លាំងចំពោះសុវត្ថិភាពរបស់ប្រជាជននៅកោះហៃទីរដ្ឋាភិបាលហៃទីដែលក្រីក្របំផុតនោះពុំមានលទ្ធភាពអ្វីអាចជួយជំនួយឬជំរកសុវត្ថិភាពដល់ប្រជាជនខ្លួនឡើយជានេះទៅទៀតរដ្ឋាភិបាលហៃទីពុំបានផ្ដល់ដំណឹងពីការមកដល់នៃព្យុះអ៊ូរ៉ាហ្គងនេះដើម្បីឲ្យប្រជាជនបានដឹងនិងត្រៀមខ្លួនទុកមុនទេវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz នៅថ្ងៃនេះជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកដំណើរស្ដាប់ដំបងគឺជានីតិភាពប្រចាំថ្ងៃក្រោយមកគឺជានីតិប្រកាសអន្តរជាតិប្រចាំថ្ងៃបន្តមកទៀតលោកអ្នកដំណើរស្ដាប់នីតិបទយកាហើយចុងក្រោយគឺជានីតិសុខភាពនិងអនាម័យភ្ញៀវប្រចាំថ្ងៃបន្ទាប់ពីមានការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី3ខែកញ្ញាមក
ដែលមានការចោទប្រកាន់ថាជាប់ពាក់ព័ន្ធនៅអំពើក្បត់ជាតិប្រទេសលោកខាងលិចក៏ដូចជាអង្គការអន្តរជាតិមួយចំនួនបានបញ្ចេញបដកម្មប្រុងប្រៀតខ្លះសម្ដែងការសោកស្ដាយហើយខ្លះទៀតទាមទារឲ្យមានការដោះលែងលោកកឹមសុខាដែលឥតលក្ខខណ្ឌក៏ប៉ុន្តែលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់វិទ្យុបារាំងថា ប្រតិកម្មរបស់ប្រទេសនិងអង្គការអន្តរជាតិទាំងនោះមិនមានអធិបតីអ្វីមកលើរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្ននោះទេតើតានេះសូមអញ្ជើញលោកអ្នកស្ដាប់កិច្ចសម្ភាសន៍រវាងខ្ញុំសុផលនិងលោកសុកអេសានជម្រាបសួរឯកឧត្តមសុកអេសានបាទជម្រាបសួរអរគុណដែលឯកឧត្តមអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ FE និងផ្ដល់កិច្ចសម្ភាសន៍ដល់យើងខ្ញុំនៅថ្ងៃនេះដោយឯកឧត្តមបានជ្រាបហើយថាការចាប់ខ្លួនល
ថាជាប់ពាក់ព័ន្ធទៅនឹងអំពើក្បត់ជាតិនោះរហូតមកដល់ពេលនេះមានប្រតិកម្មធ្លាក់មកមិនទាន់ចប់នៅឡើយក្នុងនោះមានប្រទេសមហាអំណាចនានាដូចជាអាមេរិកអង់គ្លេសបារាំងចិនមានប្រតិកម្មខ្លះជំទាស់ប្រតិកម្មខ្លះក៏មានការគ្រប់គ្រងចំណាត់ការរួមនឹងប្រទេសផ្សេងទៀតដូចជាអូស្ត្រាលីនូវែលសេឡង់ទំថ្ងៃនេះដែររដ្ឋាភិបាលប្រទេសទាំងនោះសុទ្ធតែសម្ដែងការព្រួយបារម្ភឬក៏ប្រើពាក្យថាសោកស្ដាយចំពោះការចាប់ខ្លួន
ក្រសួងអង្គការសហប្រជាជាតិនិងអង្គការអន្តរជាតិមួយចំនួនគឺមានការសម្ដែងការសោកស្ដាយដែរចំពោះហេតុការណ៍នេះព្រមទាំងក្លាហំពាវនាវឲ្យមានការដោះលែងលោកកឹមសុខាដោយឥតលក្ខខណ្ឌតែដំណឹងសុខស្ងាត់តើប្រតិកម្មទាំងនេះអាចជាសម្ពាធធ្វើឲ្យរាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយគណៈបកប្រជាជនពិចារណាឡើងវិញជុំវិញការចាប់ខ្លួនលោកកឹមសុខានៅពេលនេះទេបាទសូមអរគុណចំពោះបញ្ហាពាក់ព័ន្ធនឹងសភាពការថ្មីដែលមានការចាប់ហើយដ
ในเรื่องการปรุยบารมจมพัวสเพียบการนี้หายมูลจำนวนเทียบก็สำนักการบอกเรียรอทาบิบาลในปริเชนจักกัมพูชีบ้านยังได้จมโยธานุหายเจียงสันนมดทากรอนตะเจียสิบบัญชีมาเตะแต่ปนอมันเมียนและคณะเจียกลุ่มเนียบเอาไว้มอดาบรรทุกตะลือเรียรอทาบิบาลอ้อยอันวัตตามสมนงโปหรือกาปรุยบารมรบบรรดาปฏิเนียนเนียนุเตบ้านจมวิคเนียนี่เคยทาเพียชรานเจียปฏิกรรมได้จมตัวแต่นังกาจับขลุ่นรบบารีรอทาบิบาลคำเจียตะลือลุกกรรมสุขาหายลึกแรงแต่มหามนาจันมวยเตะได้ความโตรในจำนักการบอกเร
ជាអង្គការអន្តរជាតិនានាមកលើរដ្ឋាភិបាលកម្ពុជាហាក់ដូចជាមិនមានរូបភាពធំដុំនិងប្រងព្រឹត្តបែបនេះទេចង់មិនចង់ក៏មានការបារម្ភខ្លះដែរក្នុងនាមកម្ពុជាជារដ្ឋមួយនៃសមាជិកអង្គការសហប្រជាជាតិឬឯកឧត្តមមិនគិតដូចនេះទេដោយសារមានមហាអំណាចចិនមួយសម្ដែងប្រតិកម្មវិជ្ជមានចំពោះរដ្ឋាភិបាលយើងខ្ញុំមិនគិតយ៉ាងដូច្នោះទេបាទយើងគិតថាយើងខ្ញុំជាសមាជិកអង្គការសហប្រជាជាតិ
ក៏ប៉ុន្តែតាមធម្មនុញ្ញនៃអង្គការជាតិគ្មានសិទ្ធិអីលុបដៃចូលកិច្ចការផ្ទៃក្នុងរបស់បណ្ដាប្រទេសជាសមាជិករបស់ខ្លួនទេក៏ប៉ុន្តែជាការសម្ដែងការព្រួយបារម្ភចេះព្រួយបារម្ភចោលអានឹងជាសិទ្ធិរបស់គាត់ក្នុងការនៃក្នុងនាមគាត់ដែលជាអង្គការមួយគ្រប់គ្រងផ្នែកសន្តិសុខក៏ដូចជាសភាពការនៅតាមបណ្ដាប្រទេសដូចនេះមិនមានលក្ខណៈជាការចាប់បង្ខំឲ្យត្រូវតែរដ្ឋាភិបាលប្រទេសមួយត្រូវតែអនុវត្តតាមគាត់នោ
ជាមួយគ្នានេះឃើញថាមានការប្រកបប្រកាសរបស់ពលរដ្ឋខ្មែរមួយចំនួននៅឯក្រៅប្រទេសជាពិសេសនៅសហរដ្ឋអាមេរិកនៅអូស្ត្រាលីជាដើមគឺពួកគេបាននឹងក្រុងធ្វើបាតុកម្មនៅតាមសាលាក្រុងនៃរដ្ឋមួយចំនួនដើម្បីទាមទារឲ្យមានការដោះលែងមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខាជុំវិញបញ្ហានេះតើរដ្ឋាភិបាលមានការព្រួយបារម្ភពីគំនាបប្រជាជនខ្មែរនៅក្រៅប្រទេសទេ ខ្ញុំយល់ថាបងប្អូនក្តាប់សភាពការមិនបានចឹងទេក្នុងនាមគណៈបកប្រជាជនសូមប្រកាសអញ្ជើញបងប្អូនមកមើលសភាពការនៅប្រទេសជាណាចក្រកម្ពុជារបស់យើងគេថាតើកំពុងតែក្តៅកគុកឬមួយកំពុងតែប្រជាពលរដ្ឋនឹងកំពុងតែជិះត្រង់សេះសាសានុសិស្សបិទសាលាអស់ឬមួយយ៉ាងម៉េចសភាពការនៅកម្ពុជាជាសភាពការធម្មតាដែលស្ថិតនៅក្នុងបរិបទមួយដែលគ្រប់ដណ្ដប់ដោយសន្តិភាពស្ថិរភាពនយោបាយប្រជាពលរដ្ឋកំពុងតែសប្បាយរីករាយនៅ ក្រៅមកលុបនៃរដ្ឋធម្មនុញ្ញក៏ដូចជាមកលុបនៃព្រះមហាក្សត្រជាទីសក្ការៈរបស់យើងទាំងអស់ដូចនេះគ្មានសភាពការអីក្តៅកគុកដោយបងប្អូនយល់ទេអញ្ចឹងខ្ញុំយល់ថារាល់ប្រតិកម្មអវិជ្ជមានមួយចំនួនចេញពីបងប្អូនខ្មែរដែលរស់នៅក្រៅប្រទេសនេះវាគ្រាន់តែជាការសំដាយមតិដោយយល់ឃើញដោយផ្អែកទៅលើនិន្នាការនយោបាយតែប៉ុណ្ណោះទេបាទមិនមានឥទ្ធិពលអ្វីមកគ្របដណ្ដប់ទៅលើអធិបតេយ្យភាពរបស់ប្រជាជាតិកម្ពុជានោះទេប
การจับครูนลูกกำสุขาคือสมอ้างแต่เลยคลิปวิดีโอมุ้ยได้ลูกกำสุขาเลิกลางกาปีขายธนูชนามปีปอนดับใบสดายปีกาเรียนโซดับใบด้วยรมลมรถทาปีบ้าดอยหังสาเมียนกาเลิกลางพองได้ถ้ามันเมียนแฮดพอลสอมรมเตะขนมกาดับบรรทุกหนึ่งจับครูนลูกกำสุขาสำหรับไอ้ดำตามเมื่อคืนอย่างนั้นเลยตามวิดีโอคลิปเวชล็อกบรรจังเอาคืนตะเกียบปอดทางเจ๊สดายนะได้ไอ้ดำกำสคาก็ดูจะมีนักนอมคณะปะปะชังมวยจำนวนบางคบคัดจะมวยบอร์ติสงการอนุวัตแผงกาประดูลุ่มลุ่มริรธาบิบาตรอบฉบับในกัมพูชีบ้านตัวใบทาเรือนเวียกาตังกิจนำมาปอนประมูลรอยการสบใบกระดอยกอบันตายมาให้จิตตาในกาทเววิชาตนากรรมโยบายขนมกาปนปองประดูลุ่มลุ่มริรธาบิบาตรอบฉบับในกัมพูชีนี่คือแต่ประพฤติจอบจอกนี่โหดมาดอกปีนี้เนื้อเหมือนตอนบัดรถในลายที่คือทำเมียนสักกรรมมาเพียบนี่จบเนี้ยได้ยังจับตุ๊กตาเชียอมเปอบอดละมือปรุมตอนแจ๊สได้ได้การลายในกัมพูชีนี่ว่าปิดปรุมมาให้จิตตาในการจองพุทธุลุ่มในรัฐบาลทรอบรับในกัมพูชีมันตอนตะบานทำร้ายในลายเกยังเดบานเชียกาได้ลูกทาเรียนโซ่ได้เหมือนแมนเรียนโซ่ได้คือการจัดตั้งอนุวัตแต่มาดองดอยเมียนเนี้ยจมเนียงไอจะเตปีบอร์เตเมียนสหรัฐอเมริกาดูเชียเมาปีสกอร์ดิเชียไลในวาสันตอมดีซีก็ดูเชียเมาปีสกอร์ดิเชียไลในมงเรียลประเทศแคนาดาเชียดามอันนี้ให้สัตว์ตาชีสกรรมเพียบในการจัดตั้งอนุวัตในขนมแจตนามุ้ยดำใบดูลมลุ่มริรัฐบาลตรอบปับในกัมพูชีแต่มาดองบ้างบ้างมีการไปแจ้งใช่ไหมดำท่านนี่กรณ์แต่ในเกียรติสไดน์เราเตะก็บรรทัดการอนุวัตจะสไดน์นู่นตอนรุมเล็กจังเอาเคยเตะอันนี้กรณ์ในการโยเคยอย่างว่ามาเนี้ยมาเนี้ยเตะบ้างปีโปรการแจ้งสไดน์ยังมีเคยหายกันเลยตามพลเวงเสียงในช่วงปีปอนดับใบเดลทัวการต่อว่ารัฐพอลบอชนาวเชียนปีปาตกรรมโตเตปาตกรรมทมเชียนปีปาตกรรมหังซาเตยปาตกรรมหังซาละหดดอลเมียนอำเภอกบกรรมจังบกอเพียบชูจะบอลจะลาจอในกรงสังคมเชียนอันนี้คือทำมันแมนเจริญกระเตะอันนี้เจริญบานเทวรู้ใจก็มันตายเทวเวียมันตะตูจกเจตปนติตามไอ้ดำดำนาการนิติวิธีรัฐตุลาการปีนี้อาจยังเชื่อจะรอการรุมเรียกคณะปะไปชังเต้เพราะเส้นมาลุกกรรมสุขาจีประเทศคณะปะเตยตุลาการเราเคยทำมีนตุกทุนโคลงมันย่อมโยธาการสันนิษฐานอย่างเด็กชนวิทย์โดยเจียปัญญาเป
มุนตลาการทุกการเสริมกันหนึ่งบุกสรุปจำพวกสกรรมอภิเษกละเมิดฉบับบัตรอกกระเนกบัตรเชียร์นุคือทางยิงเคยทำเหมือนแม่แต่เหมือนเนี้ยได้อาจทุกสกรรมอภิเษกบัตรเชียร์บานเวียนเมียนบัตรด้านจุ่มวิ่งแต่ขนมปังแต่กลางปังจังเด็กยิงกู้ตุกหลาตะเพียวเอาตลาการทุกการเสริมกันหาตลาการเจนสักได้สำหรับบางองค์จุ่มนุ่มจุ่มเรียหาเจนสารกรรมตลาการเจนสารโตอันนั้นบานยิงสันในทางตามกล่าวตาตาขณะปะนึงทัดเทหรือมันทัดเท หายยังไตรสักซาสลายเชียวเลือคลำซาในบ่อนดามิตราได้เมียนใจในขนมฉบับสไลปีกระนาปะนโยบายนี้กูบซอมอบานยังดังตาตากระนาปะในไตรรุมเลือหรือมันไตรรุมเลือปัจจัยขนมกระในปลอดเส้นบาเจียเหมือนเมียนกระนาปะสงกูเชียดดาวิมีนการรุมเลือดาวปากกาหน้ามวยนุขึ้นทางกระนาปะสงกูเชียดได้จะกูบเจงได้เมียนกิโลทั้งงนโดยขี้นี้นั่งกระนาปะปีจุนตาแอดดอมก็โดยเจียกระนาปะปีจุนตัวโยบานเต้นเนวกาดิคนหนึ่ง ปฏิกรรมเชียร์ยืงอนุวัตในระบอบประเจตุปไตยสไลปหุปะหายสอบไงดิเมียนกนาปะเจียงจัดซับในเมียนอัติเพียบในขนมสังคมกัมพูเชียสอบติดตามซึ่งสไลเพียบตะลุมตะเลียคางนโยบายของการบังการกนาปะนโยบายขนมสังคมกัมพูเชียตัวใบเมียนกนาปะทมกนาปะโตจะได้ก็มันอายโยมในเย็บบ้านตาปะนิโตปะนุทมเตปีโปรคือทางกรุ๊ปกนาปะนโยบาย สัตย์แต่สมาเพียบคณีจำโปมกฉบับแจงออกคณีบกนาปะนามวยเหมือนเมียนลาตะเพียบหรือเหมือนเมียนชันแต่นงกาโจลกุลไปแจ้งนาปะดอเตจิ้งกิโจลกุลไปแจ้งนั่งจิตสัตย์เสรีเพียบระบอกนาปะนิมวยนิมวยนักขนมสังคมยังได้มันอาถาบัดบองนาปะมวยหายคือกาบอชนาทขมิ้นในหรือมวยก่อเจียมเนี่ยนั่งเวียนเหมือนเกตโยไอเหมือนแมนจันได้จุ่มเป็นกาบองปนตะเลือจีวกรรม ไอ้ดำกบาลเฉลียบไหนตากาถวยจีบกัมเตอร์แต่บ่งเป็นกาตาปะไอ้บ่งปนตัวเนตีนาเนยปฏิหนาตาดอยดอยไล่สำหรับวิสัยสารปลอมเมียนเนยกัมพูชีวิ่งไอ้ดำให้ดอกไว้ก็รัฐบาลเหมือนบานรุมเลิกเอาเมียนกาบ่งปนนั้นจะอยู่มาหายให้เติบแต่ปีนี้บานนอมคณีอนุวัตกาบ่งปนนั้นโดยซาแต่ขณะปีนี้จิตดาวดำหนักการมวยบอชนาทเจียตุยอย่างไรน้องอันนั้นวิสโลบัญชังในสัตย์สไรเพียบ ในกัมพูชาเวียนแหลกคณะตุลุงตุเลยโดยซาปอนเมียนยืงจบสายเหมือนเมียนกาจับบังคอมเอาเนี่ยซาปอนเมียนสายทางใจทางเจ้าดูมุ้ยก็ตรุษเป็นนักคลำซาในการจบสายเฉียมมุนเต้เข้าปีปฏิเตดอเต้ได้กิท่าเกเชียบางตุเลยสุดดอลปอนเมียนดูสุดจะไรเพียบทางซาปอนเมียนแต่กัมพูชาคือสุดจะไรเพียบไปชโลมันจังตาตีมุ้ยอัดเมียนกาตรุษเป็นนักเฉียมมุนตีปีเนี่ยบองปนใจจะเพี้ยระลึกบองปิ้งกระตับกระจายระบอกลุ่นเปี้ยตะกระตับกระจายใจจะเพี้ยระลึกตะบอง ไอ้สลบแต่ตามโกกาฉบับบางอันนี้มันอาเจ้าไทยไม่จะรับทำอีบ้านมันมือมันตัวเป็นนั้นอันนั้นบางเรื่องจับประคองไหมเจียทำไมมันต้องเตี้ยดอยเอาเปลี่ยนขยมโสมทลายมนกุลดอยไอ้ดำศกไอ้สันเนี่ยนอมเปียกระนาปะปีจุนกองปีเจียได้ไอ้ดำบานจุ่มนายเปลี่ยนวิลีดอมีนำไรดอยบอดสัมผีดอยบรรจุบารังแอร์ที่ยังขยมออกก้นหนึ่งกองปีเจียเดียร์ เอฟีกามิทินิสหกาอุปถัมภ์ดอยแกนโปรบิโอติกเจียผลิตภัณฑ์ท่อมิจิตมือได้พีร้อยเมียนประสิทธิภาพด้วยสกปรกด้วยจีจูสมรู้การโรงเรียนฮะบำบัดสเตรสเพื่ออภิสาบายบ้านสำรานหลุดสรู้เนื้อบำบัดการชื่อสลัดจังแกนโปรบิโอติกเจียผลิตภัณฑ์ไปไปอ้ําหนึ่งคอนฟิเดลหายจ่ายจ่ายโดยกรมหุ้นดีเคเอสเอ ภาคาเฟ่เชียร์โพชินิยทานบำราคุยเตี๋ยวกาเฟ่ช่วยฉงนจับปีประกรหดดอลเงียหนึ่งจิตติกันไล่บังการมัตเพียบสหกรณเพียบได้กู้เป็นกิจกรรมระบอบโลกเนี่ยสกอวิจิไลไอกตินในกัมพูชีซีอยู่เอสักซาดำใบกุณเพียบสักซาดำใบสมัตเพียบวิจิจิเวสักซาเนซีอยู่เอสซีเวนยูลิงกาเฟ่ได้เป็นสินโปรบัตได้มีแต่มวยก็เดกัมพูชี ตุ่มเนตตุ่มเนืองตามตู้สับเล็กสนับมุ้ยปรำไม่ได้ดับปรำมุ้ยปีร้อยมาเผยปีหนึ่งสนับมุ้ยปรำไม่ได้ดับปรำมุ้ยปีร้อยมาเผยปีหนึ่งนำสัตว์กะสิกรรมตรีโกเดม้าปราถนำสัตว์ตรีโกเดม้าจำนายเต็กจำนายจรามเตียงสกปรกหนึ่งท่าวิกาโกเดมินบรรทัดส้มเตะเติงเล็กสนับปีปรำร้อยแปดสับปรำไว้มือร้อยสามสับปรำหนึ่งสนับปีปรำร้อยการสับปรำบุญปีร้อยสายสับปรำมุ้ย
នៅក្នុងនីតិប្រតិកម្មតែជានៅថ្ងៃនេះយើងនិយាយអំពីវិបត្តិជនជាតិរ៉ូហីងយ៉ាដែលយើងមានបទអន្តរាគមន៍ពីអៀងសុកមិញជំរាបសួរសុកមិញចាជំរាបសួរមូនីកាសុកមិញវិបត្តិរ៉ូហីងយ៉ាគឺបានផ្ទុះឡើងសារជាថ្មីតាំងពីចុងខែសីហាមកនៅឯភូមាគឺជាវិបត្តិមនុស្សធម៌និងនយោបាយដ៏ធ្ងន់ធ្ងរបំផុតមិនធ្លាប់មានរហូតដល់ទៅមានពាក្យចោទប្រកាន់ថាភូមាកំពុងតែបោះសម្អាតប្រឡាយពូជសាសន៍ជនជាតិរ៉ូហីងយ៉ាផងប
ដែលក្នុងស្ថានភាពជាក់ស្ដែងក្នុងប្រទេសបច្ចុប្បន្ននេះគឺជាមេដឹកនាំរដ្ឋាភិបាលនោះបានជឿរើសការស្ងៀមស្ងាត់តែរហូតមក ទៅតែនៅថ្ងៃនេះលោកស្រីបានចេញសេចក្តីបន្តិចបន្តួចក៏ប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍បង្ហោះផ្សាយក្នុងទំព័រFacebookរបស់លោកស្រីលោកស្រីមិនបាននិយាយអ្វីមួយម៉ាត់ទេពាក់ព័ន្ធទៅនឹងការរត់ភៀសខ្លួននៅស្ថានភាពរបស់ជនជាតិរូហីញ៉ាប្រមាណជា12,500នាក់ទៅកាន់បង់ក្លាដេសដើម្បីកិច្ចអំពី អំពើហិង្សាបង្ក្រាបរបស់យោធានៅរដ្ឋអារ៉ាខិនមានត្រឹមតែការធានាអះអាងរបស់រដ្ឋាភិបាលភូមិមេក្នុងការការពារប្រជាពលរដ្ឋនៅឯភាគខាងលិចនៃប្រទេសឲ្យបានប្រសើរតាមដែលអាចធ្វើទៅបាននិងសំខាន់បំផុតនោះមូនីកាគឺមានតែពាក្យព្រមានបរិហារការផ្សព្វផ្សាយព័ត៌មានខ្លាំងៗបើតាមលោកស្រីមានព័ត៌មានខ្លាំងៗជាច្រើនផ្សេងទៀតត្រូវបានផ្សព្វផ្សាយឡើងដោយពួកភេរវនិយមដើម្បីបំពួលទំនាក់ទំនងរវាងភូមិមេជាមួយនឹងបណ្ដាប្រទេសផ
ប្រធានាធិបតីទួរគីបានលើកឡើងយកមកធ្វើជាឧទាហរណ៍នោះគឺរូបថតផ្សព្វផ្សាយក្នុងប្រព័ន្ធសង្គម Twitter ដោយប្រធានាធិបតីទួរគីនិងដែលត្រូវលោកបាត់ទៅវិញទៅហើយលោកស្រីបានអះអាងថានោះជាឧទាហរណ៍ជារូបភាពដែលមិនមែនមានប្រភពពីភូមិទេ សុខមិញដូច្នេះមានន័យថាលោកស្រីកំពុងគិតយ៉ាងណាឲ្យប្រកាសទេត្រង់ចំណុចនេះយើងទុកឲ្យអ្នកស្ដាប់គាត់ទៅពិចារណានិងវិនិច្ឆ័យចុះប៉ុន្តែអ្វីដែលយើងអាចនិយាយបាននៅពេលនេះគឺលោកស្រីបានជ្រើសរើសជំហរនយោបាយមួយដែលជាការស្រុះស្រួលជាមួយនឹងពួកយោធាដែលកំពុងតែបើកប្រតិបត្តិការប្រឆាំងនឹងពួករីហ៊ីញ៉ាដែលភូមិមិនដែលទទួលស្គាល់ថាជាជនជាតិភាគតិចនៅក្នុងប្រទេសរបស់ខ្លួនឡើយបើទោះបីជាពួកគេបានមករស់នៅលើទឹកដីនេ
ធ្លាប់មាននៅក្នុងវិបត្តិ ការពារជោគវាសនារបស់ជនជាតិរូហីញ៉ាតែម្ដងហើយនៅតែសុខចិត្តស្ងៀមតែការស្ងៀមនេះមូនីកាវាគឺជាទង្វើឲ្យមួយដ៏សាហាវទៅហើយតែប៉ាតំណងជាជំរើសនយោបាយទៅទៀតជាពិសេសសំខាន់បំផុតនោះបាននិយាយឲ្យចំទៅលោកស្រីត្រូវតែនៅស្ងៀមគឺពីព្រោះថាលោកស្រីគ្មានអំណាចអ្វីសោះទៅលើពួកយោធាលោកស្រីមានឈ្មោះនិងតួនាទីជាអ្នកដឹកនាំរដ្ឋាភិបាលមែនក៏ប៉ុន្តែកុំភ្លេចថាពួកយោធានៅតែមានសំឡេងប្រឆាំងខ្លាំងនៅក្នុ
ដែលមានលំនាងដល់ទៅ1ភាគ4ជាប់ជាស្វ័យប្រវត្តិដោយគ្មានឆ្លងកាត់ការបោះឆ្នោតព្រមទាំងកាន់ក្រសួងសំខាន់សំខាន់ធំៗដល់ទៅ3គឺក្រសួងការពារជាតិមហាផ្ទៃនិងព្រំដែនដូច្នេះមនីការចង់មិនចង់រដ្ឋាភិបាលស៊ីវិលរបស់លោកស្រីអ៊ុងសាន់ស៊ូជីត្រូវតែបង្ខំចិត្តត្រូវរើស្លាប់ស្ងៀមជាមួយនឹងរដ្ឋាភិបាលស្ថាប័នយោធាដ៏មានអំណាចនេះហើយ ក្រុមតែថាប្រសិនបើរដ្ឋាភិបាលរបស់លោកស្រីដឹកនាំប្រទេសទៅមានលទ្ធផលសេដ្ឋកិច្ចនិងសង្គមនោះប្រទេសវានឹងអាចមានការផ្លាស់ប្ដូរហើយបាក់របស់លោកស្រីក៏ទំនងជានឹងអាចមានទឹកមាត់ប្រៃក្នុងការទៅនិយាយអ្វីមួយមិនចុះមិនចូលជាមួយនឹងពួកយោធាដែរក៏ប៉ុន្តែលទ្ធផលវាមានតែទួយពេកក្រៅអំពីបញ្ហានយោបាយនោះមូនីកាវានៅមានបញ្ហាបុគ្គលនិងសមត្ថភាពមួយទៀតដែលមកលីឡំលោកស្រីមិនបានធ្វើអ្វីដែលផ្ដល់ ជាការផ្ដល់ទំនុកចិត្តដល់ពួកជនជាតិភាគតិចនៃប្រទេសទេហើយប្រជាជនស្រតនេះមើលឃើញលោកស្រីជាមនុស្សវារឹកមិនផ្ដល់តម្លៃឲ្យបរិវត្តក្រីក្រហើយក្រៅអំពីនេះទៅទៀតក្រៅអំពីសម្ការរិះគន់អំពីសំណាក់សហគមន៍អន្តរជាតិនិងពីនាងម៉ាឡាឡាដែលជាជ័យលុភីរង្វាន់នូបែលសន្តិភាពដែរសូម្បីតែអ្នកនៅក្នុងជួរនយោបាយជាមួយគ្នាក៏ចាប់ដើមរិះគន់លោកស្រីដែររីលោកស្រីដែលធ្លាប់តែជាប់ឃុំឃាំងក្នុងគេហដ្ឋានពីសំណាក់ពួកយ
ដែលបានបង្ហាញថាប្រជាជនកម្ពុជាមានការសួរខ្លួនឯងថាតើនេះវាគឺជាបរាជ័យនៃនយោបាយរបស់លោកស្រីអ៊ុនសាន់ស៊ូជីឬក៏យ៉ាងណាហើយប្រសិនបើជាបរាជ័យមែនតើវាមានគ្រោះថ្នាក់ដែរឬទេនឹងអាចនាំពួកដំណំស្នៃឲ្យខ្លាចទៅជាអ្នកកាន់អំណាចពិតប្រាកដនៅភូមិនេះចា៎អរគុណសម្ដែងចំពោះបទអន្តរកម្មនៅថ្ងៃនេះ លោកឈុនចាន់ស៊ីគឺជាបុគ្គលម្នាក់ក្នុងចំណោមបុគ្គលិកទាំងខ្មែរនិងបរទេសប្រមាណជា60នាក់ដែលបានបាត់បង់ការងារក្រោយពីកាសែតដឹកកម្ពុជាដេលីបានបិទទ្វារចាប់តាំងពីថ្ងៃទី4កញ្ញាមកមូលហេតុនៃការបិទទ្វារកាសែតដែលមជ្ឈដ្ឋានជាច្រើនបានទទួលស្គាល់ថាជាកាសែតប្រកបដោយវិជ្ជាជីវៈនិងស៊ីជម្រៅនេះគឺដោយសារតែស្ថាប័នកាសែតដែលមានម្ចាស់ជាជនជាតិអាមេរិកកាំងមិនមានលទ្ធភាពនៅក្នុងការបង់ពន្ធប្រមាណជា 6 ឆ្នាំដែលក្នុងស្ថាប័នកាសែតនេះបានបង្ហាញអារម្មណ៍សោកស្ដាយពន់ពេកចំពោះការបិទផ្សាយកាសែតមួយនេះតើតើនេះជាស្ដាប់បទយកការបស់វ៉ាសនាប់ខ្ញុំចាប់តាមធ្វើការនៅកាសែតកម្ពុជាទីនេះនៅខែ12ឆ្នាំ2007លោកឈុនចាន់ស៊ីបានចាប់ផ្ដើមអាជីពជាបុគ្គលិកអ្នកយកព័ត៌មានរហូតដល់ទទួលបានតួនាទីជានិពន្ធនាយកទទួលបន្ទុកជាអ្នកចាត់ចែងព័ត៌មានទូទៅចាប់តាំងពីឆ្នាំ2006រហូតមកទល់នឹងកាសែតជាភាសាអង់គ្លេសមួយ
ខ្ញុំគាត់ជាគ្រូបង្រៀននៅវិទ្យាសាស្ត្រអង់គ្លេសនិងកុំព្យូទ័រនៅតាមខេត្តទេប៉ុន្តែដោយសារម្ចាស់កសែតកម្ពុជានេះឲ្យនឹងឆ្លានហ្នឹងគាត់គឺជាម្ចាស់ជាមួយហើយនៅក្នុងឆ្នាំ2007ហ្នឹងគឺគាត់ធ្វើការបុគ្គលិកបន្ថែមទៅណាហើយគាត់ដោយសារគឺជាស្មោះត្រង់ របស់ខ្ញុំតាមប្រៃរបស់ខ្ញុំនឹងគាត់ក៏បានប្រកាសដូចជាជំរុញឲ្យខ្ញុំនឹងមករៀនកសែតនឹងហើយខ្ញុំបានសាកល្បងពីជំនួស3ខែដំបូងណាហើយបន្ទាប់ពី3ខែទៅគឺមានការជោគជ័យអញ្ចឹងហើយខ្ញុំក្លាយជាអ្នកយកព័ត៌មានម្នាក់នៅក្នុងកសែតកម្ពុជាជាទីក្រុងតាមពិតទៅកម្ពុជាលីនេះគឺ ដើម្បីលបាយតាំងពីមុនឆ្នាំ2007ដែលថាបុគ្គលិកចាស់ចាស់នោះគាត់មានស្នាដៃច្រើនហើយនៅគាត់ពិសោធន៍នោះណាហើយជារួមទៅគាត់បានសរសេរព័ត៌មានទីជម្រៅច្រើនពាក់ព័ន្ធទៅនឹងស្ថានភាពនយោបាយក៏ដូចជាសង្គមនៅក្នុងប្រទេសកម្ពុជានោះ ស្ថិតនៅជាន់ទី2ក្នុងអតីតអគាររបស់អគ្គនាយកដ្ឋានចំការកសិកម្មកម្ពុជាដែលយ៉ាងឡៃដែលមានទំទឹងប្រមាណជា10ម៉ែត្រនិងបណ្ដោយប្រហែលជា40ម៉ែត្រនៃកសែតដែលគេបូរៀននេះស្ថិតនៅក្នុងសង្កាត់ស្រះចុកហាន់ដូនពេញបានបិទវាទាំងស្រុងកាលពីដើមសប្តាហ៍នេះបន្ទាប់ពីបានដំណើរការបោះពុម្ពផ្សាយនៅក្នុងប្រទេសកម្ពុជាអរយៈពេលមួយឆ្នាំនិង15ថ្ងៃ ចាប់ប្រកាសបិទដែរ
ได้ตัวบ้านการความตัวปีกรุบมาจัดฐานการปิดให้ติดบุญไทยกันยานี้คือได้ซาแต่มาจากกระแสชีพิซซ่าอังกฤษนี้มันมีระดับเพียบน้องกะบองปุ่นจูนรถทับิบาการบุเชียร์ยะเปียจิ้งดอกฉน้ำได้กระจิตตะประมาณชีประมวยเลี้ยงไม่ใช่ดอลลาร์อเมริกา กับเป็นปีไหนที่เอาสารวัตรประยุกต์เปลี่ยนมือแค่ในโครงการจุดชดต่อมาแต่ในเรื่องคนแต่นะกับเป็นปีไหนชัดเจนมาแต่บอลคือยืมเงินกับเกี่ยวกับอารมณ์ปีผมนอนหนึ่งนะไอ้ก้อนแรกเชื่อยืมเงินใต้กระสุนเข้ามาปีเนี่ยปีจงเก่าชาปีหนึ่งมีแต่มาตรายให้ไปคิดเชื่อใจตัวไปเพื่อมาทางให้ไปชมระบัดปัตย์ใต้ฉบับเปลี่ยนแปลงโครงการเงินไม่เคยได้ปัตย์ใต้ฝันไปนะวิไอพีเนี่ยปีจงเก่านะมุ่งทางยืมเงินมาตรายปัตย์ใต้ตัวจะเป็นคือวิอันมี
ែលបានកើតឡើងនៅក្នុងឡុងពេលនៃការបំពេញការងារជាអ្នកកាសែតនៅក្នុងកាសែត The Cambodia Daily លោកថាការបំពេញការងារជាអ្នកកាសែតគឺតែងតែប្រឈមទៅនឹងការគំរាមកំហែងនិងការចោទយកព័ត៌មានដែលប្រឈមនឹងការគ្រោះថ្នាក់ប៉ុន្តែលោកបណ្ដាគិតនោះទេថាកាសែត The Cambodia Daily បានឈានមកដល់ការបិទទ្វារនាពេលនេះបាទវាមានច្រើនជាដំបូងគឺវាពាក់ព័ន្ធទៅនឹងបុគ្គលិកបុគ្គលិកទាំងអស់នោះគឺគាត់ជួយគ្នាកែរំលែកគាត់បង្រៀនមេចំនួនក្រោយអ្នកដែលអត់មានបទពិសោធន៍ទាំងនោះក៏អាចក្លាយទៅជាអ្នកសាស្ត្រាចារ្យជំនាញបានដែរហើយយើងមើលឃើញទៀតហើយបុគ្គលិកមួយចំនួនដែលនៅស្ថាប័នសំខាន់ជាអ្នក respondent អីហ្នឹងក៏គាត់ចេញពីខាងខ្សែកម្ពុជានេះដែរហើយម្យ៉ាងវិញទៀតពាក់ព័ន្ធទៅនឹងធ្វើការងារយើងបានឆ្លងកាត់ទាំងពីបាក៏មានប្របាក់ជាច្រើនប៉ុន្តែគាត់នៅតែជាប្របាក់នេះគឺគាត់តែជាបទពិសោធន៍មួយហើយក៏ជាការចែករំលែកនៅគឺបាក់ឬក៏ប្រជាជនដែលគាត់មានបញ្ហាឧទាហរណ៍តែនឹងបញ្ហាជំងឺដីទីនៅបង្កក់ខ្ញុំបានចំណាយពេលថៃទី2ទៅ3ឆ្នាំតាមប្រទេសឬបង្កក់នៅហើយពេលនឹងក៏ប្រឈមមុខច្រើនដែរពាក់ព័ន្ធទៅនឹងការបាក់ទឹកនេះក៏ពេលខ្លះមានកងកម្លាំងខាងក៏រឹងច្រានខ្ញុំហើយពេលខ្លះខ្ញុំទៅយកព័ត៌មាននឹងវាថាសូម្បីតែស្បែកជើងក៏បាត់ដែរពេលខ្លះនោះអានេះក៏ជាការចោទប្រកាន់របស់ខ្ញុំមួយថាយើងព្យាយាមទៅយកព័ត៌មានពិតជាងយើងមិនអាចយកតែជើងទៅតាមយើងបាននេះគឺយើងទុកចោលយើងទៅរកអាកន្លែងដែលយើងចាត់ទុកថាវាជាល្អហើយយើងជាចាប់អង្គការយើងអាចទទួលព័ត៌មានបានណាតែទៅវាអញ្ចឹងបាទហើយមួយវិញទៀតព័ន្ធពេលខ្លះការទៅសេរបស់យើងក៏មានការពិភពការពិគ្រោះកំហែងដែរហើយនេះក៏ជាអ្វីដែលយើងចង់ចាំដែរថាយើងចង់ធ្វើព័ត៌មានឯករាជ្យមួយព័ត៌មានមួយដែលវានៅកដាលគឺវាអត់មានស្រួលទេគឺវាតែតែបិទគោលការណ៍កម្ពុជាមហែងមួយចំនួនណាបាទនេះរួមទីទៅការធ្វើអនុសាវរីយ៍យើងឬសបាយនេះវាដូចជាអត់មានទេវាមានតែការដូចការគេសម្រៀងពេកខ្លះទៅហើយសំខាន់គឺយើងត្រូវចំណាយពេលវេលាក្នុងការទៅសេក៏ដូចជារកឯកសារល្អល្អសម្រាប់ឲ្យអ្នកអានយើងគឺចាប់បានទាំងណាកាសែត The Cambodia Daily មិនមែនត្រឹមតែជាស្ថាប័នកាសែតដែលផ្ដល់ដំណឹងស៊ីជម្រៅដល់អ្នកអានជាង24ឆ្នាំនៅក្នុងប្រទេសកម្ពុជានោះទេតែកាសែតដែលសរសេរឬរសើបប្រសាររបស់រដ្ឋាភិបាលកម្ពុជាមួយនេះក៏ជាស្ថាប័នដែលបានបណ្ដុះធនធានមនុស្សនៅក្នុងប្រទេសកម្ពុជានិងអ្នកកាសែតខ្មែរជាង2ចំនួនមកហើយមុនពេលបិទទ្វារកាសែត The Cambodia Daily មានបុគ្គលិកប្រមាណជា60នាក់ទាំងជនជាតិខ្មែរនិងជនបរទេសប្រកាសណាស់ការបិទកាសែតនេះនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់អ្នកកាសែតមួយចំនួនប៉ុន្តែគណៈដែលការបិទការិយាល័យកាសែត The Cambodia Daily នៅក្នុងប្រទេសកម្ពុជានេះអ្នកកាសែតជាច្រើនបានសម្លឹងទៅរកការងារនៅឯស្ថាប័នកាសែតផ្សេងៗគណៈដែលចាន់ស៊ីបានលើកឡើងថាវាហាក់បីដូចជាតូចចង្អៀតណាស់សម្រាប់ពួកគេបាទជាការប៉ុណ្ណេះទាំងខ្ញុំទាំងអ្នកចូលព័ត៌មានទេទាំងសុផលិតនឹងគឺយើងមានការកត់ត្រាយ៉ាងខ្លាំងដីសារកសិកម្មនេះបានដំណើរការវារហូតដល់20ឆ្នាំណាហើយក្នុងនោះគឺមានអ្នកខ្លះគាត់ធ្វើការរហូតដល់ជាង20ឆ្នាំឯណោះអញ្ចឹងគាត់មានការកត់ត្រាហើយគាត់អត់មានគិតថាវាអាចមានការឡើងអញ្ចឹងទេទោះកន្លងមកក៏ធ្លាប់តែមានបញ្ហាជាប្រចាំដូចគ្នាដែរតែវាអាចមានច្រកចេញប៉ុន្តែលើកនេះជាអកុសលយើងអត់មានច្រកចេញក្នុងការដោះស្រាយដោយសារតែបទគិតទឹកប្រាក់ដែលគេចោទថាជាពាក់ព័ន្ធគឺវាច្រើនដែលធ្វើឲ្យយើងអត់មានការអរគុណអត់មានលទ្ធភាពក្នុងការបង់ណាចានាក៏ដោយចោះបើទោះបីជាប្រឈមនឹងការបិទផ្សាយកាសែតនេះក្តីអ្នកកាសែតវ័យប្រមាណជាង30ផ្លាយឆ្នាំរូបនេះបានបង្ហាញពីមោទនភាពចំពោះការងាររបស់ខ្លួនជាង10ឆ្នាំមកនេះហើយបានបដិញ្ញាថានឹងមិនបោះបង់ការងារជាអ្នកកាសែតនេះឡើយខ្ញុំអត់មានអីគេសោកស្ដាយអំពី
ធ្វើការបោះឆ្នាំនេះប៉ុន្តែខ្ញុំសប្បាយចិត្តមែនដែលថាខ្ញុំមានបទពិសោធន៍ជាអ្នកសាព័ត៌មានជាង10ឆ្នាំនេះហើយវាមិនមែនមានន័យថាបទពិសោធន៍កម្ពុជានៅឌីលីហ្នឹងវាប៉ះជីវសាព័ត៌មានជាជំនាញរបស់ខ្ញុំទេហើយខ្ញុំជាអាចធ្វើការងារផ្សេងៗដើម្បីកែរំលែកនៅអ្វីដែលថាប្រជាជនគាត់ប្រជាជនគាត់ហើយជាតែយើងអាចជាការនាំសារមួយទៅដល់លោកអ្នកលើទឹកលំរបស់ទីកម្ពុជានៅបស់ស្ថានទឹកនោះជាមួយជាប្រតែគាត់ថាតែវាខុសពីមុនផងថាវាមិនបានច្រើនដោយអ្វីដែលយើងបានធ្វើកន្លងមកទេជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចរបស់អស់លោកអ្នកដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងប្រជាអារ៉ាហ្វីកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល6ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8យប់នេះតទៅ លោកអ្នកនៅមកស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកាមេរ៉ាភាសារបស់វិទ្យុយើងនឹងវិលមកជួបលោកអ្នកនាងជាបន្តទៀតនៅម៉ោង7ព្រឹកស្អែកដែលកម្មវិធីដំបូងគឺជាកម្មវិធីព័ត៌មានពេញមួយម៉ោងសូមអរគុណសំសេហាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិទ្យុបារាំងសូមអរគុណនិងសូមជម្រាបលា លោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង